លើកកដៃបានបាទទៀតដៃ3បាទថ្ងៃនេះយើងហាត់កីឡាអតពលកម្មរត់រំលងវត្ថុបាទកណាត់អត់ឲ្យដើរកិច្ចវត្ថុទេគឺលោតរំលងវត្ថុពេលកាលណាយើងលោតរួចយើងអ្នកណារត់ទៅដល់ឯណោះឈរចាំជួយើងបែរមុខម្នេះវិញកណាត់អ្នកណាអស់ជួមុនគេអ្នកនោះឈ្នះកណាត់ស្រីស្រីគឺប្រណាំងជាមួយស្រីស្រីរីឯកុមារាប្រណាំងជាមួយកុមារារាអ្នកណាដែលដល់ទីមុនគេអ្នកនោះឈ្នះណាបាទរាប្រងរាប្រងចឹងមិញយើងកណ្ដាលសាច់ដុំធ្វើអីមិញកណ្ដាលសាច់ដុំរត់ទៅបាទលឿនបាទអញ្ចឹងយើងកណ្ដាលសាច់ដុំបានហើយយើងសាក់លបងម្ដងនេះរត់សាក់លបងទៅណត់អោះជួរនេះបើអ្នកណាជួរមួយណារត់អស់មុនគេឈ្នះទៅណត់ហើយទៅតម្រង់ជួរបែរមុខម្នេះវិញទៅណត់តាលោកគ្រូចាប់ដើមផ្លុំកញ្ចែអហួរត្រៀមអោះអត់បាក់ចាំអ្នកណាទេអ្នកនោះទៅមុនគឺឈ្នះហើយណាអោះទៅម៉ែដល់ទីហើយអោះអាវិកតូរីពីអ្នកនោះកុំចិនទៅអាស្រីស្រីណាស្រីស្រីអត់ទេឲ្យប្រុសប្រុសតមុនសិនសាលបងអោះរៀមអាហើយឲ្យចាំម្ដងនោះម្ដងនោះចាំគេទៅចាំម៉ាននោះចាំទៅអាប៉ាម៉ាននេះមិនទៅបាទនេះកុមារារត់សាឡបងចូលដល់កុមារីវិញម្ដងអើពួកយើងបានមើលគេរត់សាឡបងណាមែនអញ្ចឹងរត់អត់ឲ្យទាក់គ្នាទេហើយក៏អត់ឲ្យបោកធុងដែររំលងជើងថ្មីឲ្យផុតធុងនឹងណាកណាត់បាទហើយយើងតម្រង់ជួរបែរមុខម្នេះវិញកណាត់បាទចាំលឺកញ្ចែត្រៀមតាមមកទីមកហូត្រឹមខ្សែក្រោយតម្រង់ជួរដាក់តម្រាក់ចឹងយើងមិញយើងបានដឹងហើយការរត់មិញណាគឺរំលងវត្ថុអត់ឲ្យប៉ះវត្ថុទេទៅណត់ហើយក៏មិនដើរវៀងដែរជួរណាដែលដើរវៀងមួយដូចថាធុងមួយអញ្ចឹងអ្នកណាអត់បានមកជួរហ្នឹងអ្នកណាអត់បានលោតមក
មួយធុងហ្នឹងគឺមានន័យថា11ពិន្ទុចឹងមួយជួរហ្នឹងគឺដឹងថា11ពិន្ទុតែបើអ្នកណាដែលលោតទាំងអស់ហ្នឹងគឺបាន8ពិន្ទុចុះណត់ចុះណើហើយជួរណាដែលដល់មុនគេថែមឲ្យ1ពិន្ទុបាទអើឥឡូវស្រីស្រីតមុនត្រៀមណាកុមារីបាទសម្រាប់សម្រាប់បាទកុមារីចាប់ដើមត្រៀមប្រុងប្រៀបទៅប្រងប្រាក់ត្រៀមប្រងព្រៀបរត់រំលងវត្ថុ